ដុំអិតដុំអិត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 គ្នាខ្ញុំតិចតែតាន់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 មានមិត្ត2 3នាក់ប្រសើរជាងយកកពើធ្វើមិត្ត Yes sir you know Kim Lang, QT, and Jackie.